កែតអត់ចេះកាយរត់ខ្លួនឯងទេទៅតាមដើមក្តាមណាដើមក្តាមហ្នឹងទៅនៅពីក្រោមគេទៀតកែតទៅចូលទៅនៅពីក្រោមក្តាមហើយដល់ទៅគេឃើញគេឃើញមាត់រន់អាឡុងអាឡុងគេមិនចង់បានក្តាមទេប៉ុន្តែដល់តែខ្វាមកបានក្តាមមុនទេមកពេលក្តាមទៅរំតែបានកែបហ្នឹងមកខូចចឹងមនុស្សយើងហ្នឹងតែរបៀបដូចកែបហ្នឹងទៅនៅកន្លែងណាបៀតបៀនគេឲ្យគេកើតຕົកកន្លែងហ្នឹងណាហ្នឹងបានថាកុំរស់ដូចកែបណាហ្នឹងមិនល្អទេ